ยังขอนี่มาสกอร์ได้ยังขอเนี่ยจีใส่บนจีใส่แต่ตัวอยู่โน่นเนี่ยจะปั้มเนี่ยตีไอ้มาดองจูก้าต่อพี่เนี่ยตีกันไล่มาดองตะป้ายตะกอนั่งไงสุดใจเนี่ยดอกเนี้ยฮัลโหลเลดี้ពួកខ្ញុំហើយចាញ់ទៅទៀតហើយឥឡូវអូខេឥឡូវរៀបចំមកបានទៅសិនអូខេនឹងឯងអ្នកនាងឲ្យមកដល់កន្លែងថតទៅអូខេពីព្រឹកមកតែឡើងញ៉ាំបាយសិនចាំនេះទៀតកាន់ថតទៀតជីនជីតនសាយរួចឆ្ងាយព្រះច័ន្ទដ៏សំខាន់លែងឃើញមុំโอเคให้จอดๆอะไรเพียงนั้นนี่จอดอย่างงี้ยังก่อนไม่กําจ้าเนี่ยแล้วโดซาวด์นี่เนี่ยก่อนนั้นซาวด์นะช่วยให้หามน้อแล้วเว้ยช่วยถอดวิดีโอ3มั้ยอืมโอเคเอาบ่อมา1เนาะเออให้ญาติถอดฝึกไหนถอดวิดีโอนั่นนั่นไงឥឡូវញ៉ាំបាយហើយឥឡូវយើង set up camera តិចជួយដល់ពេលត្រូវពលឹងស្អាតហ៎គាត់នេះsound sound guy top sound promote គាត់ទីអឺបេដា sound សុខខ្មែរពូល sound ប្រចាំរបស់បាទហ្នឹងហើយរៀបវ៉ាន់សិន set up វ៉ាន់នេះសិនថតតណាមេងដងមួយនេះមិនសាំងទៅតាមកាមេរ៉ាហើយឥឡូវខ្ញុំកាមេរ៉ាសែតជីទីគោអូខេប៉ុណ្្នឹងសិននេះជាប់តនេះប្លោកនេះអើយបានហើយចប់ដល់ចុយមករដូវកាចុយ3ម៉ោងនេះគេហៅតួស្តាន់គេហៅតួចំនួនតែតួចំនួននេះបានខាត់ខោខាត់ខោណាអត់ទៅអាចទៅបាអាយអាគីវអាទៅក្រោយមិនទៅសបាអាគីវនេះកណ្ដៅទៅតានេះមិនអត់ណាចុះតួនៅក្រោមហ្នឹងកណ្ដុងមកឡើងទៅលើទៅអីតួនៅក្រោមហ្នឹងមិនកណ្ដុងទៅលើតែតួជិះយន្តហោះលើអត់ឃើញតួហ្នឹងចិត្តចិត្តបានបានមួយដែរមិញបានយើងបានមួយឯងតែយើងបានមួយឯងបន់បន់ទៅថ្លៃបាយទៅថ្លៃបាយក្រុមយ៉ាងមកទុំថាសោមសោមហើយរឿងស្នេហ៍ហើយក្រោយពេកតាំងដល់ថ្ងៃស្លាប់សោមយេអូខេឥឡូវដល់ម៉ោងសម្រាប់ញ៉ាំបាយអូខេឥឡូវចប់គេប៉ុណ្្នឹងឲ្យញ៉ាំបាយថ្ងៃចាំមើលចាំថតឲ្យមើលតិចទៀតប្រាំថាមិនប្រអូខេចាំលោកបងថាមានអ្វីក៏ក៏ក៏ដល់នេះក៏ក៏នេះអូខេខាងក្រោយនេះមកស្គាល់ទេខាងក្រោយនេះជីសែបងជីសែគូការបាយដៃយ៉ាបាក់តោះនៅមេតាដែលអត់ទៅទៅមេអ៊ីនធឺណិតហើយ
ាប់ហ្នឹងណាមិនទៅជាចាប់ខ្លួនចាប់ខ្លួនមិនណាទៅតែបាត់ហើយអញនោមអញទៅទីមិញបាត់ទៅថាដាច់ដាក់ដែរពីដៃមានតែមកអស់ចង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 ហ្នឹងហើយសើចចតួហ្នឹងតួម្រងតួស្តាំងខ្លោបនេះតួតួស្តាំងតោះតានេះថតហើយទីទីដបូលឯងបានថតរែកញ៉ាំដងទៀតណាមិនថតជាប់សាំហ្មងឥឡូវចប់មកទីតាំងហើយឥឡូវទៅមកទីតាំងទៀតជួយថតហើយចប់យកគេមកច្រើនអូខេអូខេឥឡូវណាវាបានទៅហើយតោះហើយទៅហើយគេមិនចាំតែក៏ឡើយអូពូបលើឬក៏មិនបងវាគូតែសាច់មុខបងជួយមិនបានក៏ត្រូវទេអាចចាប់មកកន្លែងយើចាប់មកកន្លែងទៀតហើយនៅមកកន្លែងទៀតណាពីរទៀតហ៎ពីរទៀតហ៎លឺអញ្ចឹងលឺអញ្ចឹងស្រីខ្សែភ្លើងអស់ហ៎ស្រីឡើងត្រង់ហ៎ចង់និយាយថាថតកូនណាបងលឺអត់ស្ទាវឯងដល់ហើយមានអ្នកបន្ថែមអូខេបងឥឡូវយើងចាប់មកកន្លែងទេចាប់មកកន្លែងនេះបាទស៊ីនឹងបាទខ្ញុំថតយកពេលយកត្រៀតបាទមានពលិប្រច័ននឹងពលិថ្ងៃបាទរបស់គ្នាពលិពេលយកមានពលិថ្ងៃខ្ញុំទេខ្ញុំខំសាយកយ៉ាងមិនអត់ថតទេជីងហ្នឹងបាយយេមិញមួយថ្ងៃខ្ញុំអត់យល់ហ្មងបកស្រាយស៊ីនហ្នឹងបើសិនជាពេលយកគាត់មានពលិថ្ងៃខ្ញុំទេខ្ញុំអត់ថតទេចាប់ទួល3អញ្ចឹងអូខេសោមិនដែរបងមិនស៊ីនបាញ់ស៊ីនយើងនៅកណ្ដោវាអញ្ចឹងហើយទៅមិនដែរបងមានអារម្មណ៍មិនដែររំខានសលេងឡានម៉ូតូបន្តិចហើយយើងហោះយើងហោះផ្លូវយើងហោះហ្មងផ្លូវយើងហោះផងវាសឹងថា5 3ដូចជា5នាទីអីម្ដងជួនកាលតែ2នាទីកន្លះអីម្ដងតប៉ែដល់កោអេដល់ឡានបានដល់ឡានទៅទៀតយ៉ាអូខេឥឡូវមកដល់ទីតាំងមួយទៀតលើពុំទៅទៀតភ្លើងនឹងតែយកហើយនេះបានយកភ្លឺទៅទៅកុំសរេរានចឹងអត់មុខទៀតប៉ុណ្្នឹងសិនអីចឹងអូខេចប់រឿងមួយវាមានតែគាត់នឹងតួរឿងទៅខ្ញុំនឹងតួរឿងណូតួរឿងឆ្នាំងកាលនោះតួរឿងកោយុទ្ធគឺកោយុទ្ធបងមកអីមែនអេបងយើងមើលទៅមើលតែមកតែនឹងទៅរួចអូរួចណាតែដល់ហើយតែដល់ហើយវាយភ្លើងហូបភ្លើងវាយទៀតយកកៅហូបភ្លើងចាប់បាទមើលកេសិនទៀតហើយឥឡូវទៅមើលកេសិនហើយពុំរៀបស្បាយដាក់ឡានអ
ើយគាត់ហត់គាត់ធ្វើការហត់ពេលឥឡូវគាត់ដោះអើយគេគាត់ដែរយើងមកពីលេងចាំតែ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 យើងតែគេផាក់ម៉ែងចូលហ្នឹងអូយមកដែរតាមជីវិតមកមែនទៅនៅតមួយទៀតឯចប់ហ្នឹងអេត្រាប់លីត្រាប់លីត្រាប់លីដល់សំខាន់លែងឃើញមុំអូខេឡានចេញទៅអស់ហើយរៀបវ៉ាន់ក៏អស់ដែរហើយឥឡូវទៅដើរលើផ្លូវតែឯងស្ងាត់ឯងនៅនេះដល់ពីបានពីអ្នកបងសោតតែអូខេវីដេអូនេះប៉ុណ្្នឹងចូលចិត្តពី Like ពីផង Share ហើយ Subscribe ខ្ញុំអ្នកមើលអូខេបាយបាយ